បាទសូមគោរពជំរាបសួរអតិថិជនរបស់ Page តុបតែងឡានថែតមឡានក៏ដូចជា Channel YouTube Car Cambodia ជាទីគោរពបាទបាយខ្ញុំរយៈពេលយូរមែនតែខ្ញុំមកដែរបានចេញនៅវីដេអូថ្មីថ្មីក៏ដូចជាការណែនាំនៅការប្រើប្រាស់ផលិតផលផ្សេងៗនោះទេឥឡូវនេះថ្ងៃនេះដែរខ្ញុំក៏មានកិត្តិយសក៏បាននាំនៅផលិតផលមួយគឺប្រភេទជាលក្ខណៈទឹកអប់ដែលបងប្អូនទាំងអស់គ្នាអាចយកទៅប្រើប្រាស់ទៅតាមតម្រូវការរបស់ខ្លួនដែលបងអាចយកទៅប្រើប្រាស់មិនថានៅក្នុងឡានក្នុងកិច្ចហត្ថានកន្លែងទទួលភ្ញៀវឬមួយក៏នៅក្នុងបន្ទប់គេរបស់បងនោះទេអញ្ចឹងថ្ងៃនេះដែរខ្ញុំនឹងសូមធ្វើការណែនាំនៅលើទឹកអប់មួយយ៉ាងគឺជាប្រភេទទឹកអប់របស់ថៃដែលមានឈ្មោះថាទឹកអប់ POPY ហើយមានចំនួនដល់ទៅ7ក្លិនសម្រាប់បងមានការជ្រើសរើសហើយអ្វីដែលសំខាន់គឺខ្ញុំរក្សានឹងធានាជូននូវគុណភាពរបស់ទឹកអប់នឹងតែម្ដងគឺក្រអូបបានរយៈពេល2ខែអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរខ្ញុំសូមធ្វើការបង្ហាញទៅលើប្រភេទទឹកអប់ដែលខ្ញុំនឹងយកមកបង្ហាញជូនបងប្អូនទាំងអស់គ្នាណាទី1គឺសម្រាប់បងប្អូនទាំងអស់គ្នាដែលចូលចិត្តក្លិនលក្ខណៈហៅថាក្លិនផ្លែឈើហើយក្លិនលក្ខណៈថាជូរជូរហើយផ្អែមណាបងណាគឺជាទឹកអប់ម៉ាក POPY ក្លិន Strawberry ណាបងណាក្លិន Strawberry នេះគឺក្លិនវាហិញចេញមកគឺលក្ខណៈជូរហើយរាងផ្អែមដល់បងប្អូនទាំងអស់គ្នាដែលមានអាការៈវាថាអត់សូវស្រឡះក្នុងខ្លួនអីនៅពេលយើងប្រើប្រភេទទឹកអប់នេះទៅចូលទៅគឺយើងក្លិននេះគឺស្រស់ស្រាយតែម្ដងបាទទី2គឺក្លិនម្នាស់អញ្ចឹងសម្រាប់បងប្អូនដែលនៅក្នុងឡានមានក្លិនដូចជាក្លិនបារីឬក៏ក្លិនផ្អួរជាដើមឬក៏ជាក្លិនម្នាស់ដែលបងចូលចិត្តគឺបងអាចដាក់ក្លិនម្នាស់នេះបានណាបងណាបាទក្លិនម្នាស់តែម្ដងដែលបងសម្លាញ់ក្លិនមនុស្សតែម្ដងណាបងណាអូខេបាទទី3ទៀតគឺក្លិនក្រូចឆ្មាណាបងណាក្លិនក្រូចឆ្មានេះមិនមែនក្លិនចេញមកវាជូរហួញបបាយបងក្នុងការទទួលយកគឺអត់មែនទេបងក្លិនវាចេញមកគឺលក្ខណៈថាក្រូចឆ្មាកំដៅក្រូចឆ្មាវាផ្អែមផ្អែមរៀបថាចេញមកគឺតាក់ទាញអារម្មណ៍យើងតែម្ដងហើយសម្រាប់បងប្អូនដែលចូលចិត្តធ្វើដំណើរកំសាន្តទៅផ្លូវឆ្ងាយឯជាដើមឬជីឡានយូរអីណាខ្ញុំសូមរីករាយមិនឲ្យយកក្លិនក្រូចឆ្មាដោយសារតែកាលណាក្លិននេះជូរជួយយើងស្វាយកអសិលរួយដេកអញ្ចឹងការបើកបររបស់យើងក៏វាមានផាសុកភាពដូចគ្នាដែរបាទទី4គឺក្លិនក្រូចក្លិនក្រូចតែម្ដងណាបងណាគឺក្លិនក្រូចផ្អែមបាទដកវាពណ៌ខ្មៅហើយខ្ញុំដាក់រូបសញ្ញាតាងដោយសាររូបក្រូចនេះតែម្ដងដើម្បីងាយស្រួលបងប្រើប្រាស់ឲ្យងាយស្រួលបងក្នុងការចំណាំដែរនេះគឺទឹកអប់បោះថៃធានាគុណភាពជូនបងហើយចំពោះក្លិនវិញបងខ្ញុំធានាឲ្យបងយកតែប្រើប្រាស់គឺអត់ខកចិត្តតែម្ដងបាទនេះអ្វីដែលខ្ញុំលើកជូនបងចំនួន4ដបនេះតែនតែនចំនួន4ដបនេះគឺលក្ខណៈហៅថាក្លិនគេហៅថាក្លិនគឺក្លិនផ្លែឈើណាបងណាក្លិនផ្លែឈើឥឡូវនេះចូលមកមួយចំហៀងទៀតចំនួន3ក្លិនទៀតដែលជាក្លិនផ្កាតែម្ដងសម្រាប់បងបងទាំងអស់គ្នាដែលចូលចិត្តប្រើក្លិនផ្កាឡាវេនឌឺបងបងអាចយកក្លិនបែបនេះបានណាបងណាបាទក្លិនវាតាក់ទាញក្រអូប្រហើរស្រទន់តែម្ដងបាទឡាវេនឌឺតំណាងតែពណ៌ស្វាយបាទក្លិនផ្កាលីលីបងសម្លាញ់ណាផ្កាលីលីជាសេះបងស្រីស្រីក៏ចូលចិត្តណាស់អត់តែក្លិនផ្កាបាទចុងក្រោយគេគឺកូនបើទី7គឺក្លិនទឹកអប់ផ្កាម្លិះណាបងណាក្លិនផ្កាម្លិះនេះគឺរៀងធ្ងន់ជាងគេបន្តិចគឺរៀងធ្ងន់ជាងគេកំតាបងបងអាចប្រើបាននៅក្នុងឡានក្នុងផ្ទះកន្លែងទទួលភ្ញៀវឬការិយាល័យជាពិសេសយើងអាចដាក់កន្លែងថ្វាយហើយថាថ្វាយបរមគ្រូឬក៏យើងថ្វាយនៅប្រពុតពធព្រះសង្ឃរបស់យើងបានដូចគ្នាដែរឲ្យក្លិនក្អូបឲ្យប្រហើរបាទហើយសម្រាប់ទឹកអប់ទាំងអស់នេះដែរក៏បងបងអាចប្រើទៅតាមតម្រូវការរបស់បងហើយក៏បងអាចទទួលបាននៅហៅថាផាសុខភាពបងទទួលបាននៅក្លិនបំបត្តិនៅក្លិនផ្សេងៗនៅពេលដែលយើងចូលទៅកន្លែងណាមួយនៅពេលដែលក្លិនមិនល្អក៏ធ្វើអារម្មណ៍យើងមិនល្អដូចគ្នាដែរតែបើយើងចូលទៅគឺមានក្លិនក្រអូប្រហើរឬក៏ក្លិនដែលយើងចូលចិត្តអារម្មណ៍យើងក៏សោះស្រាយតាមនឹងដែរបាទដូច្នេះហើយបើសិនជាបងបងត្រូវការទឹកអប់កុំភ្លេចតាក់ទងទៅកាន់ Facebook តុបតែងឡាននិងថែទាំឡានហើយនឹង Channel YouTube គឺ Car Care Cambodia ហើយសម្រាប់យើង page ជាមួយនឹង Channel YouTube របស់ខ្ញុំគឺមានទាំងលក់ដុំនិងលក់រាយសម្រាប់ចែកជូនបងប្អូនទាំងអស់គ្នាផងដែរបាទសូមអរគុណហើយកុំភ្លេចជួយ Subscribe ម្នាក់មួយម្នាក់មួយណាបងណាដើម្បីទទួលបាននូវការប្រើប្រាស់ផលិតផលក៏ដូចជាការប្រើប្រាស់នៅគ្រឿងតុបតែងឡាននិងថែទាំឡានសូមអរគុណនិងសូមគោរពលាសុខសប្បាយ